បាទសូមគ្រប់នឹងជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរបាទថ្ងៃនេះខ្ញុំមានប្រធានថ្មីបាទដើម្បីចែកជូនដល់បងប្អូនទស្សនាបាទសាជាថ្មីម្ដងទៀតផងដែរបាទ បាទសម្រាប់ប្រទីលនេះផងដែរបាទមានឈ្មោះថាបាទប្រទីលសិទ្ធិវ៉ាន់សាន់បងប្អូនបាទបាទហើយក៏មានបងប្អូនខ្លះគាត់តែងហៅថាបាទប្រទីលសិទ្ធិបាទវ៉ារីសាន់អញ្ចឹងទៅបងប្អូនបាទហើយក៏មានបងប្អូនខ្លះគាត់ឆ្ងល់ថាក៏បាទមិនសួរមកខ្ញុំបាទថាហេតុអ្វីពេលខ្លះបាទប្រទីលដូចគ្នាប៉ុន្តែការហៅមិនក៏ខុសគ្នាបាទបាទសម្រាប់ប្រទីលនេះផងដែរបាទជាច្រើនបាទមានបងប្អូនគាត់ និយមហៅតាំងពីមុនមកឬក៏ថ្មីថ្មីបាទដូច្នេះទៅឈ្មោះពេលខ្លះគឺវាស្រដៀងគ្នាស្រៀកគ្នាបាទជួនកាលខុសគ្នាបាទជាទម្លាប់មួយដែលនៅពីបរមរាឬក៏នៅតាមតំបន់ដែលគាត់រស់នៅបាទការនិយមហៅគឺខុសគ្នាបាទបងប្អូនបាទហើយសម្រាប់ប្រទីលនេះផងដែរបាទស្លឹកវាបាទ មើលទៅបាទមើលផ្លែដូចជាស្ដៀងនៅស្លឹកចេកបងប្អូនបាទហើយពណ៌ខៀវស្រស់ស្អាតមែនទែនបាទហើយមានស្លឹកធំធំបាទហើយសម្រាប់ប្រទីលប្រភេទនេះបាទសម្រាប់បងប្អូនដែលគាត់មានបាទការលក់ដូរបាទកន្លែងតូចបាទគាត់ជួលលក្ខណៈជាផ្ទះល្វែងតូចតូចបួនល្វែងឬក៏លក្ខណៈតូបប្រស៊ីនៅក្នុងផ្សារអីគឺគាត់អត់សូវបានជាវប្រទីលនេះ បាទទៅដាំទេបាទបងប្អូនបាទហើយក៏មានបងប្អូនជាច្រើនដែរអត់សូវបានស្គាល់នៅឈ្មោះប្រទីលនេះផងដែរហើយដោយសារតែប្រទីលវាមានច្រើនប្រភេទមែនទែនបងប្អូនបាទប៉ុន្តែសម្រាប់ប្រទីលនេះផងដែរបាទភាគច្រើនអូតែលគាត់តែងតែនិយមបាទទិញយកទៅដាំនៅអូតែលតែម្ដងបងប្អូនបាទមិនថាបូទិចមិនថាអូតែលបាទឬខុនដូ ភាគច្រើនគឺគេតែងនិយមបាទយកប្រទីលនេះទៅដាំហើយកន្លែងដែលបងប្អូនគាត់រកស៊ីបាទតូចតូចដូចថាអីដូចថាតែប្រទីលនេះវាមានរូបរាងវាធំបងប្អូនបាទរូបរាងធំកាលណារូបរាងធំគឺត្រូវការកន្លែងដែលមាន space ទូលាយបាទត្រូវមានកន្លែងដែលដាក់ផោងបានធំបងប្អូនបាទហើយប្រទីលនេះភាគច្រើនគឺ ខ្ញុំឃើញគេដាំនៅអូតែលបាទទីនេះបាទហើយទីធ្លានៅអូតែលគឺកន្លែងគេធំតែម្ដងបាទមិនថាអូតែលគាត់ដាំជាលក្ខណៈដើមឈើបាទជាលក្ខណៈខាងមុខបាទដាំជាលក្ខណៈផ្កាចំបៃសបាទដោយសារតែអូតែលគាត់មានទីធ្លាធំគាត់មានការរចនាលម្អដើម្បីឲ្យសោភ័ណភាពអូតែលរបស់គាត់គឺមើលមកគឺស្រស់ស្អាតមែនទែន បាទហើយប្រទីលនេះផងដែរបាទសិនជាបងប្អូនបាទមានចំណាប់អារម្មណ៍បាទសូមគុំភ្លេចបាទជាវបាទយកទៅដាំបាទនៅកន្លែងបាទលក់ដូររកស៊ីបាទបាទហើយខ្ញុំបាទក៏សូមអរគុណដល់បងប្អូនចំណាយពេលវេលាដែលមានតម្លៃមកតាមដានទស្សនារាល់វីដេអូរបស់ខ្ញុំបាទផងដែរបាទសិនជាខ្ញុំអធិប្បាយបាទតើមានពីពេចខុសឆ្គងឬចន្លោះខ្វះបាទត្រង់ណាមិនសមរម្យបាទសូមអធ្យាស្រ័យពីសំណាក់បងប្អូនប្រិមិត្តទាំងអស់គ្នាផងដែរ បាទហើយបើសិនជាបងប្អូនបាទពេញចិត្តនៅឆានែលរបស់ខ្ញុំបាទបាទសូមកុំភ្លេចបាទជួយចុច like subscribe នៅឆានែលរបស់ខ្ញុំបាទផងដែរហើយខ្ញុំបាទនឹងព្យាយាមផលិតរកនៅវីដេអូថ្មីថ្មីប្រទីលថ្មីថ្មីបាទឈ្មោះប្រទីលថ្មីថ្មីដើម្បីចែកជូនដល់បងប្អូនបាទទស្សនាផងដែរបាទបាទរីអែលដើមចំបៃសបាទនៅខាងមុខអូតែលបាទគឺភាគច្រើនបាទគឺដាំសឹងតែគ្រប់អូតែលតែម្ដងបាទសម្រាប់ដើមចំបៃស បាទហើយបើសិនជាបងប្អូនបានជីកកាត់នៅខាងមុខអូតែលបាទសូមកុំភ្លេចបាទជីកកាត់ហើយបងប្អូនភ្លេចក្រឡេកមើលបាទក្រឡេកមើលនៅខាងមុខអូតែលភាគច្រើនគឺគេនិយមដាំមិនថានៅតាមសួនច្បារតាមដងផ្លូវមិនថាសាលារៀនឬក៏វត្តអារាមបងប្អូនកុំភ្លេចចំណាំមើលនៅដើមចំបៃហើយនៅវីដេអូក្រោយទៀតខ្ញុំនឹងព្យាយាមបាទផលិតយកនៅដើមចំបៃបាទដើមចំបៃសបាទ ហើយនឹងដើមដូចជាប្រភេទដើមដែលយើងដាំនៅខាងមុខផ្ទះបាទដូចជាដើមទ្រលឹងទឹងដើមលៀបបាទដើមចំបៃសបាទដើមរិស័យបាទហើយនឹងដើមមៀនបាទមានលៀប
bà nâng đam xem xanh tiết bà hay nhầm nâng lược lãng bà nhu nâng bật dâu cả video nâng rụp hiếp nâng bày trái chú nó bông phôn bàn tu sân nạp hằng này bà xâm rạp bông phôn để ở trong bà đam đam bà bập hết đam rì xây bà bập hết đam ông xuôi mục tiết bà bập hết đam đam bật tiêu bà đam bày ở bông phôn bà miền liếp miền chơi bà miền lưới bà miền xây phu bà miền lưới chỗ tiết miền liếp bà và hai khi bát có số máu côn và đọc bóng ôn ở trong này biểu liên miền nằm lay mà tam ban tu sanh nơi vị tổ nguyên hôm nay hai vị sinh chỉ nhóm và bộ sai tây miền các khu chư cống và số chỉ sai vị sinh nằm bóng ôn hôm nay và hai biểu liên có kiện đường chiên cho đọc tìm chập hôm nay và hai khi nhóm một đường chập mà có số chuyển po đọc bóng ôn và rồi có tu tiên miền ban và trong khu xa và chỉ phát bị dưỡng ưu xinh xinh và hãy khuyên bát có xôm mà cũng và xôm chỉ bị bà.